ទីក្រុងជេជូទស្សនវិជ្ជាទីក្រុងជេជូនៅពេលរាត្រីនៅជេជូនេះគឺសម្បូរទៅដោយរមណីយដ្ឋានទេសចរទីក្រុងគឺទីក្រុងទេសចរហ្មងហើយមើលទៅប្លែកអារម្មណ៍ប្លែកភ្នែកហ្នឹងអត់ទាន់ដើរបានមកកន្លែងហ្នឹងទៅមកថ្ងៃហ្នឹងឯងទៅไปដើរលេងឆ្ងាយហើយមកដើរលេងក្បែរកន្លែងស្នាក់នៅវិញស្អាតទៅ